រដ្ឋមន្ត្រីណេតភក្ត្រាបានមានប្រសាសន៍ថាក្រសួងព័ត៌មាននៅតែបន្តធ្វើការបណ្តុះបណ្តាលពង្រឹងសមត្ថភាពវិជ្ជាជីវៈដល់អ្នកសារព័ត៌មានមានមូលដ្ឋានរឹងមាំនៅក្នុងការប្រកបអាជីពក្នុងវិស័យព័ត៌មានឯកឧត្តមណេតភក្ត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងបញ្ជាក់ថាក្រសួងព័ត៌មាននៅតែបន្តធ្វើការបណ្តុះបណ្តាលពង្រឹងសមត្ថភាពវិជ្ជាជីវៈដល់អ្នកសារព័ត៌មានបន្ថែមទៀតដើម្បីឲ្យបងប្អូនសារព័ត៌មានមានមូលដ្ឋានរឹងមាំក្នុងការប្រកបអាជីពក្នុងវិស័យព័ត៌មានប្រកបដោយមោទនភាពគុណភាពសេចក្តីថ្លៃថ្នូរនិងមានតម្លៃសម្រាប់វិជ្ជាជីវៈសារព័ត៌មានឯកឧត្តមណេតភក្ត្រាបានលើកឡើងយ៉ាងដូចនេះនាឱកាសអញ្ជើញជាអធិបតីបិទវគ្គបណ្តុះបណ្តាលជំនាញស្ដីពីការសរសេរដំណឹងទាន់ហេតុការណ៍រៀបចំឡើងដោយមណ្ឌលបណ្តុះបណ្តាលវិជ្ជាជីវៈអ្នកសារព័ត៌មាននិងវិក្រតការនៃក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2024នាទីស្ដីការក្រសួងព័ត៌មានឯកឧត្តមណេតភក្ត្រាបានជំរុញលើកទឹកចិត្តដល់ស្ថាប័នអង្គភាពសមាគមសារព័ត៌មានទាំងអស់ត្រូវបន្តពង្រឹងលើកិច្ចការងារបណ្តុះបណ្តាលសមត្ថភាពដល់អ្នកសារព័ត៌មានដើម្បីធ្វើឲ្យការសរសេរព័ត៌មាននិងប្រកបអាជីពជាអ្នកសារព័ត៌មានបានកាន់តែល្អប្រសើរបន្ថែមទៀតឯកឧត្តមណេតភក្ត្រាបានបន្ថែមថាតាមរយៈកិច្ចការងារនេះក្រសួងព័ត៌មានបានរៀបចំសិក្ខាសាលានិងវគ្គបណ្តុះបណ្តាលដល់អ្នកសារព័ត៌មានពិសេសសារព័ត៌មានអនឡាញជាច្រើនអ្នកហើយសម្រាប់វគ្គបណ្តុះបណ្តាលជំនាញស្ដីពីការសរសេរដំណឹងទាន់ហេតុការណ៍រយៈពេល4ព្រឹកមកនេះបានបង្កើនសមត្ថភាពធនធានមនុស្សក្នុងចំណោមអ្នកសារព័ត៌មានដែលកំពុងប្រកបអាជីពរបស់ខ្លួនឲ្យកាន់តែយល់ដឹងស៊ីជម្រៅអ្វីទៅដែលជាការគោរពនិងអនុវត្តក្រមសីលធម៌វិជ្ជាអ្នកសារព័ត៌មានកុំឲ្យធ្វើហួសព្រំដែនកំណត់ច្បាប់ដែលជាកាតព្វកិច្ចផ្សារភ្ជាប់ជាមួយសិទ្ធិក្នុងការធានាសណ្តាប់ធ្នាប់វិន័យការងារភាពត្រឹមត្រូវស្របច្បាប់និងសុចរិតភាពក្នុងសង្គមនិងចូលរួមប្រឆាំងព័ត៌មានក្លែងក្លាយដើម្បីបន្តលើកកម្ពស់និងការពារសិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងសេរីភាពសារព័ត៌មាននៅកម្ពុជាជាមួយគ្នានេះដែរនៅក្នុងក្របខ័ណ្ឌក្រសួងព័ត៌មានឯកឧត្តមរដ្ឋមន្ត្រីបានគូបញ្ជាក់ពីកិច្ចការងារសន្តិសុខព័ត៌មានសំដៅទៅលើការធានាបានសិទ្ធិទទួលព័ត៌មានរបស់ប្រជាពលរដ្ឋធានានូវគុណភាពព័ត៌មាននិងការពារសុវត្ថិភាពព័ត៌មានដូច្នេះហើយទើបក្រសួងព័ត៌មានជំរុញដល់អ្នកសារព័ត៌មានទាំងអស់ត្រូវតែចូលរួមពង្រឹងសមត្ថភាពនិងខ្លឹមសារពិសេសសារព័ត៌មានអនឡាញត្រូវផ្ដោតសំខាន់លើខ្លឹមសារនៃអត្ថបទដែលមានគុណភាពនិងគោរពក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនសម្រាប់ជាប្រយោជន៍ខ្លួនឯងផ្ទាល់និងប្រជាពលរដ្ឋឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ជូនអ្នកសារព័ត៌មានត្រូវចាំថាវិជ្ជាជីវៈត្រូវតែអនុវត្តប៉ុន្តែជាតិនិយមនិងមនសិការជាតិត្រូវតែមានអ្នកសារព័ត៌មានគឺជាអ្នកនាំពាក្យពីកន្លែងមួយទៅកន្លែងមួយប្រកបដោយប្រភពច្បាស់លាស់ហើយអ្នកកាសែតមិនអាចសរសេរព័ត៌មានបានទេបើគ្មានប្រភពវគ្គបណ្តុះបណ្តាលជំនាញស្ដីពីការសរសេរដំណឹងទាន់ហេតុការណ៍រៀបចំឡើងដោយមជ្ឈមណ្ឌលបណ្តុះបណ្តាលវិជ្ជាជីវៈអ្នកសារព័ត៌មាននិងវិក្រតការនៃក្រសួងព័ត៌មាននេះរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែឧសភាឆ្នាំ2024មានសិក្ខាកាមជាអ្នកសារព័ត៌មានចូលរួមចំនួន50រូបមានវាគ្មិនជំនាញដែលមានបទពិសោធន៍ដើម្បីចែករំលែកក្នុងការពង្រឹង
គុណភាពធនធានមនុស្សរបស់កម្ពុជាតាមរយៈការផ្តល់ព័ត៌មានពិតរហ័សនិងមានគុណភាពតាមរយៈវគ្គបណ្តុះបណ្តាលនេះដែរគឺជាការផ្តល់ជូនអ្នកសារព័ត៌មានឯកជនដែលមានបំណងចង់បំពេញចំណេះនិងជំនាញរបស់ខ្លួនដែលតម្រូវឲ្យដើរលើមាគ៌ាត្រឹមត្រូវតាមបទដ្ឋានដែលត្រឹមត្រូវមួយដែលអាចទទួលស្គាល់និងទទួលយកបានជាសាធារណៈក្នុងឱកាសនេះដែរអាយដាមរដ្ឋមន្ត្រីណេតភត្រាបានផ្តល់ជូននៅវិញ្ញាបនបត្របញ្ជាក់ការសិក្សាជូនដល់សិក្ខាកាមចំនួន50រូបព្រមទាំងបានផ្តល់ជូននៅអាកាសសវត្ថភាពដែលមានដាក់អក្សរអ្នកសារព័ត៌មាន Fresh ដែលក្រសួងព័ត៌មានសហការជាមួយអង្គការ UNESCO ចែកជូនដល់អ្នកសារព័ត៌មានទុនលឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់